បងឡើង dyno ហើយដាក់ full system អញ្ចឹងស៊ីសាំងជាងមុនអត់ បាទស៊ីសម្រាប់ម៉ូតូ R6 តឡើងប៉ុណ្ណេះហើយត្រៀមលុយចាក់សាំងទៅបាទតែរឿងសាំងស៊ីអត់ជាបញ្ហាបញ្ហាមានលុយចាក់សាំងអត់បាទ អើបាទសម្រាប់អឺសម្រាប់ឡើង dyno នេះគឺ R6 ស៊ីជាងមុនឯងបងដូចថា8ទៅ9លីត្រ100គីឡូអញ្ចឹងវាអាចឡើង10វាអាចឡើង10លីត្រជាងក្នុង100គីឡូអញ្ចឹងបងបងស៊ីអាចស៊ីជាងមុន3លីត្រទៅ5លីត្រអាស្រ័យអាស្រ័យលើយើងលេងបាទទុះខ្លាំងស៊ីខ្លាំងណាតែអានេះដូចខ្ញុំនិយាយអញ្ចឹងខ្ញុំសេរីសាំងហើយនឹងកហ្គាហើយអឺសាំងហើយនឹងស៊ីម៉ាំងនឹងកហ្គាហើយនឹងសបកអៀងធូនឲ្យស្មើគ្នាអញ្ចឹងវាស៊ីហើយបងប្អូននឹងវាសារតែពីមុនខ្យល់វាចេញអត់អស់អីខ្យល់ចេញខ្លាំងពេកអាហ្នឹងស៊ីប៉ុណ្្នឹងហើយតម្រាំយើងសេរីអញ្ចឹងពីកាន់តែស៊ីវាស៊ីវាស៊ីវាស៊ីជាងមុនហើយសម្រាប់ខ្ញុំគាត់ថាគាត់ថាវាជីស្រួលវាជី smooth បាទវាជី smooth វាជីស្រួលនិយាយទៅវាស្រួល smooth ហ្នឹងហ្មងបាទសុខចិត្តអស់សុខចិត្តស៊ីសាំងហើយស្រួលជីបាទ ហើយរឿងបើសិនជារឿងស៊ីសាំងអាហ្នឹងបើយើងអត់មានលុយចាក់មានទុកទុកសិនទៅបាទហ្នឹងហើយតែសម្រាប់វាឡើងវាឡើងជាងមុនអាស្រ័យយើងលេងបើយើងលេងខ្លាំងបើថាយើងបុកលេងខ្លាំងឬក៏យើងលេងផ្ទុះខ្លាំងលេងលេខធំធំអាហ្នឹងវាអាចស៊ីខ្លាំងជាងនឹងទៀតតែបើយើងលេងលក្ខណៈថាលេងធម្មតាជីកធម្មតាអត់សូវទេបាទលេងលេខធំធំអឺលេងលេខ4លេខ5លេខ6អត់សូវអីបើយើងលេខ1លេខ1លេខ2លេខ1លេខ2ជាប់បងឲ្យសាំងបឺដល់ពួកហ្នឹងបាទ។